នៅក្នុងពុទ្ធសាសនាព្រះសម្មាសម្ពុទ្ធជាម្ចាស់ព្រះអង្គទ្រង់សម្ដែងប្រារព្ធចំពោះក្តុំពីរម្នាក់ដែលលោកមានទ្រព្យសម្បត្តិច្រើនក្តុំពីរញាតិញោមក្តុំពីរហ្នឹងបានន័យថាជាអ្នកមានដោយសារស្រែចម្ការហើយនឹងមានដោយសារតែកសិកម្មហ្នឹងសម័យពីដើមគេហៅថាលោកកដុំពីរតើនឹងលោកបែងចែកអញ្ចឹងណាហើយដល់អ្នកមាននៅរាជធានីគេហៅថាសេដ្ឋីតើហៅសេដ្ឋីយើងលើបើថាអុកញ៉ាអុកញ៉ាទាំងអស់នៅស្រែក៏អុកញ៉ានៅម្ពិញក៏អុកញ៉ានឹងអ្នកមានតែដល់ពេលសម័យព្រះលោកបែងចែកកដុំពីរហ្នឹងគឺអ្នកមានព្រោះតែកសិកម្មចាំគោកបីធ្វើស្រែចម្ការអីច្រើនទៅបានផលមកគេហៅលោកលោកកដុំពីរដល់ថ្ងៃមួយត្រូវឪពុកបង្កើតរបស់លោកស្លាប់ទៅខ្ញុំត្រូវស្លាប់ដល់ពេលស្លាប់អញ្ចឹងជាប់ដោយការស្រឡាញ់ជាប់ដោយការស្រឡាញ់កើតនៅក្នុងចិត្តមួយគិតទៅពីសំណោះធ្វើអីក៏នឹកឃើញលោកឪពុកធ្វើអីក៏នឹកឃើញលោកឪពុករហូតដល់អាការស្រឡាញ់នឹងពេកវាទៅជាវង្វេងវង្វេងដូចឃើញគេច្នះច្នះឪពុករបស់ខ្លួនចេះច្រឡំស្មើឪពុកខ្លួនឯងចេះទៅហៅគេលោកឪពុកលោកឪពុកអីចឹងណាដល់គេថាមិនមែនទេក៏សោកទៀតទៅកើតសេចក្តីសោកទៀតទៅអញ្ចឹងអញ្ចឹងក៏អារម្មណ៍បែបហ្នឹងតែងតែមានជាប់រហូតបាទមានជាប់រហូតជាប្រចាំរហូតទៅដល់ថ្ងៃមួយព្រះសម្មាសម្ពុទ្ធបរមគ្រូព្រះអង្គប្រមើលមើលឧបនិស្ស័យរបស់សត្វដែលលោកប្រមើលមើលឧបនិស្ស័យរបស់សត្វត្រូវអនុគ្រោះទៅដល់លោកកដុំពីរហ្នឹងបើតថាគតមិនទៅជួបមិនទៅពន្យល់នោះកដុំពីរហ្នឹងនឹងទៅជាមនុស្សឆ្កួតព្រោះតែបាត់បង់លោកឪពុកជាទីស្រឡាញ់ដល់ពេលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ប្រដាប់ដោយបាទនិងជីវរនិមន្តទៅកាន់គេហដ្ឋានរបស់កដុំពីរហ្នឹងលោកឈរនៅមុខផ្ទះកដុំពីរហ្នឹងកដុំពីរហ្នឹងឃើញព្រះសម្មាសម្ពុទ្ធជាម្ចាស់ក៏កើតចិត្តជ្រះថ្លាដល់កើតចិត្តជ្រះថ្លាក៏និមន្តព្រះសម្មាសម្ពុទ្ធដើម្បីគង់នៅក្នុងគេហដ្ឋានហើយរៀបចង្ហាន់ហ្នឹងគេហៅនិមន្តអត់ព្រៀងទុកហ្នឹងហើយរៀបចង្ហាន់ប្រគេនព្រះសម្មាសម្ពុទ្ធទៅដល់ចាប់សពគ្រប់ការឆាន់របស់ព្រះអង្គគាត់នេះយំទៀតគាត់យំគាត់យំស្មានតែព្រះហ្នឹងឲ្យគាត់គាត់នឹកឃើញឲ្យគាត់ទៀតហ្នឹងយំទៀតហ៎អានឹងចង់ឈួតណាខ្ញុំឃើញអ្នកណាក៏គិតទៅពីឪគាត់ហ្នឹងស្រឡាញ់ពេកអញ្ចឹងហើយបាន
ព្រះសម្មាសម្ពុទ្ធជាម្ចាស់ព្រះអង្គទ្រង់ត្រាស់ថាហេតុអីបានយំយ៉ាងไงព្រះអង្គសួរអញ្ចឹងមើលកដុំពីហេតុអីបានអ្នកយំបបិទ្ធព្រះអង្គដ៏ចម្រើនបានជាខ្ញុំព្រះអង្គនឹងយំព្រោះយំនឹកលោកឪពុកឆ្លើយប្រាប់ព្រះចឹងថាយំនឹកលោកឪពុកព្រះសម្មាសម្ពុទ្ធព្រះអង្គសួរថាឪពុកមួយណាឪពុកបច្ចុប្បន្នឬឪពុកអនាគតឬឪពុកអតីតព្រះសួរចឹងដល់ព្រះសម្មាសម្ពុទ្ធលោកសួរចឹងគាត់ឆ្ងល់ឪមានឪបច្ចុប្បន្នមានឪអនាគតមានឪអតីតអ្ហ្មេចដូចអត់យល់នឹងចាប់ដើមលែងសូវឈួតហើយលែងសូវវែងឆ្ងល់វិញខ្ញុំបបិទ្ធព្រះអង្គដ៏ចម្រើនខ្ញុំព្រះអង្គអត់យល់ឪពុករបស់ខ្ញុំព្រះអង្គអត់មានបច្ចុប្បន្នអត់មានអតីតអត់មានអនាគតទេចាហេតុអ្វីបានព្រះអង្គទ្រង់ត្រាស់ថាឪពុកនឹងស្ដាយឪពុកបច្ចុប្បន្នឪពុកអតីតឬឪពុកអនាគតហេតុអ្វីទៅព្រះអង្គបានព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់ថាព្រោះដែលតថាគតលើកឡើងថាឪពុកបច្ចុប្បន្នអនាគតឬអតីតពីព្រោះអ្នកមិនមែនមានឪពុកតែមួយទេនេះញាតិញោមជ្រាបខ្លៃហ្នឹងណាអ្នកមិនមែនមានឪពុកតែមួយទេអ្នកបច្ចុប្បន្ននេះគឺឪពុករបស់អ្នកផ្សេងអតីតឪពុករបស់អ្នកផ្សេងអនាគតឪពុករបស់អ្នកផ្សេងតើស្ដាយឪពុកមួយណាតែខ្ញុំព្រះអង្គអត់គិតរឿងឪណាទេប៉ុន្តែស្ដាយឪទៅមិនស្លាប់ទេហ្នឹងហើយចឹងបានន័យថាព្រះអង្គត្រាស់ថាមនាលកដុំ២ឪពុករបស់អ្នកដែលទើបតែស្លាប់នេះអ្នកយំស្ដាយសំណោះចឹងអ្នកអត់មានស្ដាយសំណោះឪពុករបស់អ្នកពីអតីតកាលទេតែអត់ដែលមានឪពុកអតីតកាលចឹងបានព្រះអង្គសម្ដែងថាសត្វលោកមានចុតិនិងបដិសន្ធិហើយលោកឪពុកដែលអ្នកកំពុងតែស្នោះនេះចំណែកឪពុកអតីតក៏អ្នកធ្លាប់ស្នោះចឹងដែរអញ្ចឹងបើអ្នកស្រណោះដូច្នេះបានន័យថាអ្នកនៅតែស្ដាយគ្រប់ជាតិរកចំណុចដើម្បីឲ្យចេញចាក់ពីការស្រណោះនឹងអត់បានអញ្ចឹងឯងខ្ញុំឥឡូវយើងនិយាយរឿងយើងវិញຕົករឿងនឹងចោលថងនឹងសិនចោះនិយាយរឿងយើងហើយចាំទៅរឿងនឹងវិញអញ្ចឹងបើយើងនិយាយពីលោកឪពុកអ្នកម្ដាយបច្ចុប្បន្នគឺជាលោកឪពុកអ្នកម្ដាយរបស់យើងក្នុងពេលឥឡូវនេះតែបើយើងនិយាយពីអតីតបានន័យថាពីជាតិមុនយើងមានឪពុករបស់យើងនិងមានម្ដាយរបស់យើងដែរហើយបើនិយាយពីបន្តមកជាតិទៀតក៏មានឪពុកមានម្ដាយទៀតដែរបន្តមកជាតិទៀតក៏មានឪពុកម្ដាយទៀតដែរតែមិនមែនឪពុកម្ដាយមួយនឹងដដែលគ្រប់ជាតិទេហើយ
បើនិយាយពីឯកឧត្តមញៀនលេងបើគាត់ទៅមុខទៀតគាត់មានឪពុកគាត់ទៀតបើសិនជាគាត់កើតមកទៀតជាមនុស្សទៀតគាត់មានឪពុកគាត់ទៀតហើយបើនិយាយពីទៅមុខមកជាតិទៀតមានឪពុកទៀតដូច្នេះបានន័យថាយើងមិនមែនមានញាតិតែឪពុកយើងមួយនឹងទេតែម្ដាយមួយនឹងទេហើយតែយាយនឹងតាយើងប៉ុណ្ណឹងទេបានន័យថាពីជាតិមុនមុនក៏យើងមានឥឡូវក៏យើងមានអនាគតក៏យើងមានដូច្នេះហើយបានថ្វាយថ្លង់ទេសនាប្រាប់ញាតិញោមថាដើម្បីកុំឲ្យឆ្ងល់និងសង្ស័យថាទៅវត្តទៅឧទ្ទិសទានទៅធ្វើទានឲ្យអ្នកណាបើជូនមេដាបេដាមេដាបេដាមិនទាន់ស្លាប់ជូនយាយតាយាយតាមិនទាន់ស្លាប់តែគួរជូនបន់ឲ្យអ្នកណាបាននឹកឃើញរឿងហ្នឹងញោមញាតិរបស់យើងត្រូវការចាំបន់របស់យើងគ្រប់ពេលហើយមិនមែនញាតិឥឡូវនេះទេឥឡូវញាតិឥឡូវនេះយើងមើលតែឃើញតែសភាពនៃ7សន្តានទេដែលគាត់ត្រូវចែកឋានទៅយើងស្គាល់ឈ្មោះចាស់កាលពីជាតិមុនយើងមានស្គាល់ឈ្មោះដែរអត់ជាតិមុនទៀតយើងស្គាល់ឈ្មោះដែរអត់ជាតិមុនមួយទៀតយើងស្គាល់ឈ្មោះដែរអត់ឃើញទេខ្ញុំចំណុចបានយើងត្រូវលើកឡើងមកធ្វើអីបើយើងអត់ស្គាល់ផងវាមានអីជាពាក់វគ្គវិនជាមួយគ្នាមានរឿងអីប្រកាសជាមានរឿងញោមមានរឿងជពៈវៈវិនហោហែឥឡូវយើងមើលតែញាតិរបស់ព្រះបាទពំពិសារាជសិនតាំងពីសម័យពពុទ្ធផស្សៈតើពពុទ្ធផស្សៈធ្លាប់ជាញាតិធ្លាប់ជាមិត្តសម្លាញ់គ្នាដល់ទៅពេលពួកគាត់នាំគ្នាធ្វើបាបទៅពួកគាត់ទៅកើតជាប្រែទាំងអស់92កັບមុនតកើតប្រែទាំងអស់គ្មានសល់មួយទោះដោយសារតែស៊ីបាយមុនលោកតែប៉ុណ្្នឹងឯងអត់មានទោះឲ្យច្រើនទេរៀបអាហារប្រគេនដល់ប្រសង់ឲ្យកូនចៅចេះទាញមុខទាញក្រោយចេះលូកឲ្យអានេះឲ្យនោះឲ្យយូរយូរទៅដូចអត់ឃើញបាក់មកក្រោយយកខ្ទេចគ្មានសល់លោកអត់អីឆានចុះអត់ឃើញបាក់ភ្លាមភ្លាមផងស្មានតែយកមុនលោកទៅបាបដឹងអីយកទៅអត់ឃើញអីតែដល់ពេលស្លាប់ទោះនឹងទៅកើតប្រែតហើយទៅញាតិញោមមើលញាតិរបស់គាត់ជាទីស្រឡាញ់នឹងតែពេលទៅនឹងណាទៅប្រែតនឹងរហូតអស់ពីមកកាប់ទៅមកកាប់ពីមកកាប់ទៅមកកាប់នៅតែអាចទៅភាពជាប្រែតព្រោះប្រែតនេះក្តីទេវតានេះក្តីអាយុវែងវែងណាញាតិញោមងាយទេងាយទៅណាទេមានតែអាយុខ្លីតម្រឹះយើងទេតែទេវតាក៏ដោយប្រែតក៏ដោយនរកក៏ដោយវែងវែងណាញោមអញ្ចឹងគាត់នៅនឹងគ្មានអាហារហូបចុកទេតាមសេចក្តីដែលនៅក្នុងតិរោកុតតសោតណាគ្មានអាហារហូបចុកទេហើយដល់គ្មានអាហារហូបចុកអញ្ចឹងទៅរកណាមិនរកញាតិមិនរកអ្នកដែលមានប្រស្រ័យតាក់ទងជាមួយជាសាច់ជាឈាមជាញាតិហើយអ្នកដែលចាំជាតិអ្នកដែលតាមរអ្នកដែលដឹងជាតិមានតែប្រែតនរកនិងទេវតាព្រំគឺគេដឹងថាកាលពីជាតិមុនគេនៅនេះ
ហើយអ្នកនេះត្រូវជាអីទោះបីប្រមាណជាក៏ណាគេដឹងយើងដែរណាតាមយើងចឹងដែរហេតុអីបានយើងត្រូវជឿត្រង់ហ្នឹងអាត្រូវជឿត្រង់ហ្នឹងដែរឃើញដីកាពុទ្ធសាសនាលោកសំដែងមកច្រើនដូចជាតផស្សៈនិងផលិកៈកាលដែលព្រះអង្គទើបបានត្រាស់ដឹងថ្មីថ្មីនៅក្រោមដើមពោធិព្រឹក្សនោះមន្តផស្សៈនិងផលិកៈនឹងទៅជួញទៅពីប្រទេសភូមាទៅនេះទៅជួញទៅជួញដល់ត្រឡប់មកវិញទៅភូមាវិញនោះក៏នៅនឹងពុទ្ធគយាហ្នឹងអរុវេលាសនានិគមទេវតាអាណិតកូនពីរនាក់ហ្នឹងពួកជាតិមុនជាកូនកាលពី7ជាតិមុនឃើញណាឃើញទេវតាស្គាល់ហ៎កាល7ជាតិមុនដឹងថាកូនប្រុសគាត់ពីរនាក់ហ្នឹងតែអានៅជាតិនេះពួកគាត់មិនមែនបងប្អូនគ្នាទេតែជាមិត្តសម្លាញ់គ្នាប៉ុន្តែកាលពី7ជាតិមុនទេវតានៅដើមឈើហ្នឹងគាត់ជាម្ដាយឯពីរនាក់នេះជាកូនគាត់គាត់ថាអាណិតកូនណាកូនទៅជួយហើយឥឡូវជីកកាត់បអទេសក្បែរព្រះត្រាស់ដឹងហើយបើអត់ប្រាប់កូនកូនមិនដឹងទេហើយតើអត់ដឹងខាតបើសិនជាដឹងបានជួព្រះបានបងដែរអញ្ចឹងបរិហាញខ្លួនហ្មងខ្ញុំបរិហាញខ្លួនបរិហាញឲ្យអ្នកទាំងពីរអ្នកហ្នឹងឃើញអ្នកទាំងពីរអ្នកហ្នឹងសួរតើណាឯងជាស្អីនោះថាយើងជាទេវតានៅដើមឈើហ្នឹងបានន័យថាវិមានរបស់គាត់នៅដើមឈើហ្នឹងតែជាទេវតាប៉ុន្តែយើងជាម្ដាយរបស់អ្នកឯងកាលពី7ជាតិមុនឃើញគេចាំហ៎ញាតិញោមហើយ7ជាតិគេតាមរកឃើញកូនគេណាគេដឹងកូនគេណាញាតិញោមដូច្នេះហើយបានចំណុចត្រង់នេះញាតិញោមពិចារណាទៅលើសេចក្តីនេះបើសិនជាញាតិយើងណាមួយទៅកើតជាទេវតាអានេះបើសិនណាញោមជាញាតិណាមួយពីជាតិមុនជាតិបន្ទាប់ពីជាតិណាក៏ដោយតកើតជាទេវតាបើនៅតែយើងធ្វើអំពើល្អដាក់ញាតិរបស់យើងញាតិនឹងនៅតែតាមថែយើងរហូតព្រោះគេមិនមែនអត់ស្គាល់យើងគេនៅស្គាល់យើងមានតែយើងទេដែលអត់ស្គាល់ពួកគាត់តែគាត់នៅស្គាល់ពួកយើងអានេះបើតាមមើលរឿងស្ដាប់រឿងដំណើរទំនងរឿងសម័យព្រះមកអញ្ចឹងញាតិញោមហ្នឹងហើយតែយើងអត់ស្គាល់ទេឥឡូវនេះយើងអត់មានស្គាល់ពួកគាត់នៅណាទេប៉ុន្តែបើពួកគាត់បើចៃដានពួកគាត់ទៅកើតជាទេវតាជាភូមិទេវតាដោយអាចារ្យប្រកាសមិញភូមិទេវតាអាកាសទេវតារុក្ខទេវតាឬក៏សមុទ្រត្រៈទេវតាបពតៈទេវតាចៃដាននៅជាភូមិទេវតាទេវតានៅភូមិហ្នឹងអារុក្ខទេវតាទេវតានៅដើមឈើញោមនៅដើមឈើជាវិមានយើងឃើញដើមឈើគេនៅជាវិមានដោយអលវកយៈនោះអលវកយៈនឹងដែលប្របាទអាលវ័យចូលទៅក្រោមដើមឈើហ្នឹងគាត់មើលឃើញដើមឈើប៉ុន្តែនោះវាមានឃើញទេហើយយើងឆ្ងល់ហ្នឹងទេវតានៅដើមឈើនៅអាមិចដេកអាមិចអីអាមិចយើងឃើញប្របាទគេវាមានរបស់គេនោះហើយដល់ពេលព្រះយាងមកចូលមកតំបន់អលវកយៈហ្នឹងមានអ្នកយាមមានអីធម្មទៅព្រះអង្គសុំអ្នកយាមនឹងតែតថាគតសុំសម្រាប់នឹងបយុបហើយបើយើងមើលធម្មតាដើមឈើធម្មតាប៉ុន្តែដល់ព្រះព្រះអង្គឃើញទៅជាវិមានញោមសាតាគរិយៈហើយនឹងស្អីស្អីនឹងគេអ្នកយាមនឹងអេព្រះអង្គឯងមិនហ៊ានទេព្រះអង្គមិនហ៊ានទេចាំអលវកយៈមក
ព្រះអង្គថាបើចាំយូរចូលទៅទៅក្នុងវិមានហ្នឹងហ្មងញោមវិមានហ្នឹងមានប្រឡាំងមានអីទៅអង្គុយរបស់អាឡវកៈយៈហ្នឹងឯងអាហ្នឹងថាក៏ថ្លែងនិយាយដែរវារឿងហ្នឹងវាមែនទៀតណាក៏ថ្លែងនិយាយថាយើងមើលឃើញដើមឈើគេនៅជាវិមានអញ្ចឹងមកហៅថាអរុក្ខទេវតាហ្នឹងដែលយើងកាត់ដើមឈើហ្នឹងចំអរុក្ខទេវតាហ្នឹងយើងច្រានវានៅវាមិនសក់យើងបំផ្លាញវិមានរបស់គេអញ្ចឹងឯងបាននៅក្នុងពុទ្ធសាសនាហ្នឹងណាមានចំណុចពិសេសត្រង់ថាឲ្យស្រឡាញ់ដើមឈើញោមតើឲ្យរក្សាដើមឈើហើយបើសិនឲ្យរក្សាដើមឈើគឺស្មើនឹងរក្សាវិមានរបស់ទេវតាឲ្យសេចក្តីសុខដល់ទេវតាដល់បំផ្លាញដើមឈើបំផ្លាញសេចក្តីសុខរបស់ទេវតាអញ្ចឹងយើងមិនសូវរស់ស្រួលដែរអញ្ចឹងណាញោមដូចគេពាក្យគេនិយាយថាបើស្រឡាញ់ធម្មជាតិថែរក្សាធម្មជាតិធម្មជាតិថែរក្សាយើងវិញអាហ្នឹងអញ្ចឹងដូចគ្នាអញ្ចឹងហើយបំផ្លាញធម្មជាតិធម្មជាតិបំផ្លាញយើងវិញដូចគ្នាអញ្ចឹងអាហ្នឹងវាមិនខុសពីគ្នាទេបើអញ្ចឹងហើយបានយើងវិលមកតៈផស្សផលិកៈនេះកូន7ជាតិមុនប្រាប់ថាលើយើងជាម្ដាយណែឯងណាកាល7ជាតិមុនបានជាណែឯងមកផ្លូវនេះហើយម៉ែប្រាប់កូនទៅចូលក្រោមដើមពោធិព្រឹក្សទៅព្រះពុទ្ធត្រាស់ដឹងហើយនោះលើអញ្ចឹងតាមម្ដាយម្ដាយប្រាប់ហើយក៏បាត់ពីនឹងទៅខ្ញុំមិនឃើញម្ដាយទៀតតែចាក់តាមម្ដាយចង្អុលប្រាប់ណាចូលទៅជួបព្រះមែនបានសុំជាបាសក់បានរតនៈទាំងឡាយ2ទេអត់បាន3ទេគឺព្រះពុទ្ធរតនៈបឋមរតនៈហើយបានប្រកេសសធិធ8ទសៃយកទៅដាក់សង្គុត្តរចេតិយនៅឯភូមិមាសរាល់ថ្ងៃហ្នឹងគេហៅចេតិយមាសហ្នឹងគឺគេតម្កល់ព្រះកេសសធិធ8ទសៃរបស់ព្រះសម្មាសម្ពុទ្ធដែលតផស្សៈនិងភលិកៈយកទៅមុនគេកាលនោះអញ្ចឹងណាញោមណាឥឡូវនិយាយរឿងយើងបានន័យថាពេលខ្លះញោមអត់ដឹងទេតែញាតមួយជាតិមុន2ជាតិមុន3ជាតិមុនដែលប្រស្រ័យមួយញោមស្រាប់បាបមួយញោមឬឧទាហរណ៍ថាអាត្មាជាឪរបស់ញោមឧទាហរណ៍ណាអាត្មាជាឪរបស់ញោមញោមជំទាវទឹកមាលាឧទាហរណ៍ទេណាខ្ញុំសុំទោសណាឧទាហរណ៍ទេបើក៏ឧទាហរណ៍យើងឧទាហរណ៍មិនក៏បានស្រាប់ដល់ពេលអាត្មាធ្លាប់ចិញ្ចឹមញោមអាត្មាទៅខ្វាងកែបស្វាទៅខ្វាងកែបអាត្មាទៅរត្រីចាប់ត្រីបងសំណាញ់ងាប់ត្រីច្រើនណាយកមកឲ្យកូនគឺញោមឧទាហរណ៍ឯញោមនេះអត់ដឹងថាឪបាបទេព្រោះឪទៅហងកែបឪទៅស្លាប់ត្រីឪទៅបងសំណាញ់ឪទៅដាក់ទ្រូឪដាក់បកាយហើយស្លាប់ត្រីនឹងរាល់ថ្ងៃថ្ងៃណាក៏ស្លាប់ដែរដើម្បីឲ្យកូនកូនហូបបានហូបម្ហូបអាហារឆ្ងាញ់កូនក៏ចេះតែរស់ទៅធំទៅធំទៅឪក៏ចាស់ទៅអាកុសលនឹងវាច្រើនស្អាប់តែឪនឹងដាក់ចោលភឹងងាប់បាត់ទៅកើតប្រែតព្រោះស្លាប់ត្រីកាយប្រុសថ្ងៃរីហោណាតែញោមជាកូនអត់ដឹងថាឪទៅណាទេឥឡូវហ្នឹងអត់ដឹងទេទៅកើតជាប្រែតស្អាប់តែប្រែតណាអាយុវែងអត់ហាលហូតទៅជាប្រតិតោបច្ចីវកប្រែឧទាហរណ៍ណាហើយញោមដឹងឲ្យអញទៅឋានសួគ៌បាត់ហើយណែចុះក៏គិតតែធម្មតាទៅឲ្យអញស្លាប់ហើយទៅឋានសួគ៌ញោមក៏គិតធម្មតាក្រោយមានប្តីមានកូនមានចៅអីទៅក៏ចិត្តតែធម្មតាទៅពេលខ្លះទៅជាភ្លេចគិតដល់ឪមួយដែលកំពុងតែបងសំដែងស្លាប់ត្រីស្លាប់កែបដាក់ម៉ងដាក់ប្រកាយអីណែងាប់រាល់ថ្ងៃហើយយកទៅលក់ផ្សារនឹងភូតគេខ្លះទៀតក៏ហក់អាភូតនឹងទៀតដើម្បីបានលុយត្រឡប់ពីបានលក់មកហើយទៅលួចលហុងគេទៀតមិនហ៊ានសុំគេលួចមក
បេះល្ហុងបានមកសឡឬក៏លួចស្អីលួចស្អីទៀតបាបរាល់ថ្ងៃទៅកើតប្រែតនឹងយើងនេះចេះតែភ្លេចគិតធម្មតាចឹងទៅដល់ពេលកូនចៅញោមបន្តគេភ្លេចឈ្មោះជីតាហ្នឹងហើយតែជីតាហ្នឹងនៅប្រែតហ្នឹងឡើយពួកគេអាយុវែងប្រែតយូរអត់អាហាររហូតគេចេះចាំមើលកូនអញណោចឹងឧទាហរណ៍កូនអញណោចៅអញណោតែគេអត់ដែលឃើញកូននឹងចៅហ្នឹងឲ្យទឹះបន់ទេឲ្យសោះហ្មងអត់សុទ្ធដល់ចាចេះកូនអញណោចៅអញចេះចាំមើលប្រែតចាំជាតិចេះចាំមើលអត់ដែលបានអីសោះចឹងពួកញោមស្លាប់អស់មួយតង់ទៀតហើយស្លាប់មួយតង់ទៀតតាហ្នឹងនៅតែប្រែតដដែលឃើញទេញោមនៅតែប្រែតដដែលដែលនៅតែប្រែតដដែលញោមនោះមួយតង់ទៀតហើយកូនចៅញោមមួយតង់ទៀតអត់នៅឃើញទៀតនៅតែប្រែតទៀតចឹងយើងបានយើងវិភាគមកលើរឿងប្របាទពំពិសារាជនេះ92កັບកាលនៅតែកើតប្រែតតាំងពីពុទ្ធផស្សៈនៅតែប្រែតរហូតចាស់អត់អាហាររងទុកវេទនាទោះដោយសាររឿងស៊ីបាយមុនលោករបស់ណាំជត់ដល់នេះស្លាប់កាយផងស្លាប់ត្រីផងស្លាប់ស្អីស្អីសពគប់លួចគេផងកັບគេងគេផងទោះទៅកើតប្រែតញោមម្នាក់ភ្លេចគិតយូរជាតិយូរឆ្នាំទៅភ្លេចគិតទៅនេះជានៅនឹងទៅហើយចេះចាំមើលអត់ឃើញហេវក៏មិនដឹងទៅហោមិនអត់ឃើញវេទនាមិនក៏អត់ដឹងឃើញណាញោមញោមញោមហេយើងយកវិភាគមើលចិត្តអត់ដឹងហើយយើងនៅប្រែដែរឪនឹងនៅប្រែដែរតែកូននៅធម្មតាចៅក៏ជាសុបាយសុបាយចាំកូនចាំចៅខ្លះគេថាអញលែងកាន់ពុទ្ធសាសនាអញកាន់យេស៊ូវហ្នឹងទៅយេស៊ូវអស់លេខនេះហិតតែប្រែដែរអត់មានបានទេហើយយើងគិតយ៉ាងម៉េចឧទាហរណ៍បើសិនជាញោមជាកូនញោមជាចៅគាត់គាត់ខំឡឹងឡឹងហើយយើងភ្លេចគិតគាត់ហើយអស់3ជាតិ4ជាតិ5ជាតិដែរគាត់នៅតែអញ្ចឹងដដែលហើយគាត់ចេះចាំមើលញាតិរបស់គាត់ហើយយើងដែរញាតិស្អីទៅវត្តស្អីបើម៉ែក៏នៅរស់ឪក៏នៅរស់យាយក៏នៅរស់មិនឃើញទៅណាផងទៅវត្តអីតែនេះម៉ែឪជាតិបច្ចុប្បន្នមិនមែនជាម៉ែឪរបស់អតីតទេយល់ទេញាតិញោមហ្នឹងហើយមិនមែនអតីតទេអញ្ចឹងបើយើងត្រូវការពារញាតិដែលមានប្រស្រ័យមួយយើងពួកគាត់ជាអ្នកមានគុណហើយឧទាហរណ៍អាត្មាឧទាហរណ៍មិញហ្នឹងជាឪជាម៉ែសុកចិត្តបាបហើយជាអ្នកមានគុណយើងហ្នឹងប៉ុន្តែយើងមិនតាត់បានសងគុណគាត់ទេណាគាត់ស្លាប់ទៅតែកើតប្រែតបាត់ហើយណាហើយយើងមានបានសងណាហើយយើងឥឡូវតើវល់លើនេះទៅជាតិក្រោយមានម៉ែឪទៀតទីឆ្លាញ់ម៉ែឪនេះអាឯងម៉ែឪមុនដែរអត់អត់សូវដឹងអត់សូវចាប់អារម្មណ៍ត្រង់ហ្នឹងដែលយើងត្រូវការបញ្ជូនផលតក្កិណានុពទានហ្នឹងគឺអំពើល្អហ្នឹងរាល់ថ្ងៃបើមិនបានរាល់ថ្ងៃយូរយូរបានម្ដងក៏បានដែរអត់ទឹះដល់ញាតិរបស់ខ្ញុំមិនបាច់ទៅទឹះអីទេអីទាំងវោញាតិណាងហន្តុសុខិតាហន្តុញាតិយោទៀននេះចូលមានដល់ញាតិរបស់ខ្ញុំសូមឲ្យញាតិរបស់ខ្ញុំដល់នៅសេចក្តីសុខចាស់តែប៉ុណ្ណោះបាទណាហើយបើអត់ចេះបល័យថាតែខ្មែរបាទណាជូនដល់ញាតិខ្ញុំញាតិញាតិណាក៏ដោយក្នុងសង្សារវត្តជាញាតិខ្ញុំអនុមោទនាបុណ្យគេលឺអញ្ចឹងអូគេហៅយើងហើយយើងញាតិគាត់ដែរឃើញទេញោមយើងគិតប្រែតជាញាតិប្របាទពុទ្ធសាសនាញាតិញោមធ្លាប់ស្ដាប់ហ្នឹងមែនទេញោមដែលមកយំនៅក្បែរក្រុងរាជគ្រឹះក្បែរវាំងហ្នឹងណាដែលប្របាទពុទ្ធសាសនាជាព្រះមហាក្សត្រហើយកាលនោះគាត់មិនប្រាប់ព្រះមហាក្សត្រណាកាលពីគ្រាគាត់នោះគាត់ធម្មតាមិត្តភក្តិគាត់តាសម្លាញ់គាត់រាប់អានគ្នាតាដល់ពេលគាត់មកកើតសម័យពុទ្ធសមណគោដំយើងគិតទៅវា92កັບហើយនោះ92កັບស្មើនឹងគិតទៅ92ផែនដីផែនដីដុះម្ដងអាលីម្ដងហើយអស់92ផែនដីហើយណា
នៅតែតាមរកឃើញហើយផ្សាយប៉ុនអញ្ចឹងទៅពួកប្រែតនឹងអនុមោទនាប៉ុនរួចចាក់ទីដល់ពំសំគួរទៅកាន់សុគតិសួគ៌ទេវលោកព្រោះតែញាតបានធ្វើអតិជូនហើយដឹងមិនទេនៅពេលគេទៅទេវលោកគេឲ្យពោសពសាទការដែលញាតគេបានធ្វើជូនអញ្ចឹងហើយញោមត្រង់នេះយើងមិនត្រូវចោលអំពើល្អទេអំពើល្អធ្វើគេមិនឃើញតែខ្លួនយើងក៏ឃើញទេវតាក៏ឃើញណាញោមណាកុំធ្វើដើម្បីតម្រូវចិត្តអ្នកណាទាំងអស់អំពើល្អញោមចាំឲ្យគេទៅសើខ្ញុំធ្វើល្អណាយូណាមិនបាច់ទេចឹងធ្វើមិនទៀមទីឲ្យអ្នកណាមកសរសើរយើងទេតែអំពើល្អធ្វើដើម្បីខ្លួនយើងធ្វើដើម្បីអ្នករស់នៅជុំវិញយើងហើយធ្វើក៏ទេវតាគេមើលឃើញយើងថាយើងធ្វើអំពើល្អដែរក្នុងផ្ទះយើងក៏អញ្ចឹងញោមផ្ទះយើងមានទេវតារសាផ្ទះទៀតណាញាតិញោមណាមានពពួកទេវតាខ្លះគឺគេត្រេកអរនៅបុណ្យដែលយើងធ្វើនឹងម្ដងញោមហ្នឹងហើយហើយដល់ទេវតាឃើញទេហានាថាបណ្ឌិកសិទ្ធិអញ្ចឹងណាញោមទេវតាទៅជារឿងមួយសប្បាយចិត្តមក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 ចំអាកលែងបុណ្យដែលកើតមកចំអាម្ចាស់ផ្ទះគឺអ្នកសវោបុណ្យហ្នឹងទេវតាក៏បានអនុមោទនាបុណ្យគឺអាចារ្យគេអាសាសូត្រទេវាគាត់ថ្វាយនិវេទយងហ្នឹងឲ្យទេវតានៅណាមកប្រពំនាំបុណ្យហ្នឹងហ្នឹងគឺមកអំពីអីមកដឹងថាទេវតានៅគ្រប់កលែងអញ្ចឹងបើយើងគិតពីផលដែលយើងធ្វើអំពើល្អអ្នកដតីមិនសាទរតែទេវតាគេអ្នកសាទរជាមួយយើងធ្វើល្អចុះបើយើងធ្វើអាក្រក់វិញទេវតាធុញទ្រាន់នឹងនៅជាមួយយើងគេបន់ខ្ពស់មកនៅជាមួយយើងអ្នកដែលមិនមានបន់ណៃសោះអញ្ចឹងបាទអាត្មាធ្លាប់ទេថ្ងៃមុននៅដំបងតកែអាត្មាថានេះនិយាយដើមគេខ្សឹបខ្សឹបហ្នឹងបើគេអត់ឮទេវតាឮណាខ្មាស់ទេវតាហ្នឹងទេវតាឮណាតែទេវតាឮទៅឯខំជឿជាក់ដល់ម្ចាស់ផ្ទះឯងនៅហ្នឹងវិមានឯងនៅហ្នឹងគឺគេល្អណាស្អាប់អូយនិយាយដើមគេឈ្ងុយរងឯងអញ្ចឹងហ្នឹងអញ្ចឹងនេះក្រាន់តែជាការលើកឡើងនៅរឿងដែលកដំពីម្នាក់ចូលទៅសួរព្រះអញ្ចឹងព្រះអង្គឆ្លើយមកអញ្ចឹងឪមួយណាថាស្រឡាញ់ឪស្ដាយឪទៅស្លាប់ឪណែឯងមិនមានតែមួយទេបើណែឯងស្ដាយទៅរហូតហ្នឹងប៉ុន្តែអ្វីដែលណែឯងត្រូវស្ដាយគឺឪពុករបស់ណែឯងស្លាប់បាត់ហើយញាតិរបស់ណែឯងក៏ស្លាប់បាត់ហើយហើយអ្វីដែលណែឯងត្រូវធ្វើឲ្យមានតែផលបន់នៃតកេណានុប្រទានបញ្ជូនបន់នៃគាត់ឃើញទេញោមឪបញ្ជូនទៅឲ្យទាំងឪបច្ចុប្បន្នបញ្ជូនឲ្យទាំងឪអតីតកាលអញ្ចឹងបើមានម៉ែមានឪមានយាយមានតាមានបច្ចុប្បន្នមានអតីតកាលអញ្ចឹងដែលយើងធ្វើបន់ក៏ត្រូវបញ្ជូនឲ្យដែរពេលខ្លះកំសត់ដែរបើយើងខាងគุยសម័យណាញោមអគุยសម័យថាម៉ែឪគេជាតិនេះគេនៅលោកលើដល់ម៉ែឪជាតិមុនខំរស់ស៊ីធ្វើបាបមកកកទៅប្រែទេចេះចាំអោគេស្រឡាញ់ដល់ម៉ែឪឯងគេហ្នឹងទេហើយឯងម៉ែឪគេកាលពីពីជាតិមុនគេមិនសូវគិតទេឯងនៅប្រែដោយសារគេសោះហ្នឹងអាហ្នឹងអញ្ចឹងណាញោមអញ្ចឹងបានយើងត្រូវស្រឡាញ់គ្នាជាញាតិធ្វើអំពើល្អឲ្យគ្នាទៅវិញទៅមកកុំស្អប់គ្នាកើតជាមនុស្សស្អប់អ្នកហ្នឹងណាឧទាហរណ៍ណាស្អប់គាត់ហ្នឹងណាជាមរៃឌៀលពូចតែឌៀលចំ5ជាតិមុនគាត់នឹងម៉ែយើងឌៀលចំអាម៉ែឯងឃើញទេសពគាត់នឹងគាត់នឹងវិញចេះវិញចេះអញឃើញមុខគាត់នឹងដូចទ្រឹកចង់ដាក់កដាលមុខតែគាត់នឹងត្រូវឪយើងឃើញទេអានោះពេលខ្លះវិញចេះហើយឪកាលណាឪកាលពី10ជាតិមុនឪកាលពី20ជាតិមុនអាហ្នឹងគាត់
អាចដែរដូច្នេះបានព្រះអង្គទ្រង់ត្រាស់ថាគួរមានមេត្តាចិត្តចំពោះមនុស្សទាំងឡាយជុំគ្នាទាំងអស់នៅជុំវិញយើងដែលកើតមកលើផែនដីនេះឃើញទេញាតិញោមហើយត្រូវផ្សាយបុណ្យចំពោះញាតិទាំងឡាយដែលលះលោកនេះទាំងញាតិ7សន្តានទាំងញាតិក្នុងសង្សារវត្តអាហ្នឹងបានជារឿងត្រឹមត្រូវឃើញទេញាតិញោមសូមអនុមោទនាចឹងញាតិរបស់យើងមិនមែនតែញោមអាដាមញៀនលេងតែមួយហ្នឹងទេតែយើងនិយាយយើងឲ្យយើងញាតិយើងញាតិទាំងអស់គ្នាហើយពេលខ្លះនៅនេះឧទាហរណ៍ថាបងអាដាមហាក់ងួនឈៀងហើយនឹងបងស្រីជាអ្នកមានតួនាទីធំជាងបងបងពុះពេលខ្លះអញ្ចឹងតែពេលកាលពីអតីតជាតិមុនពួកគាត់នឹងក្រោយធំជាងបងដែរយើងមើលមិនដឹងមែនទេបនវាខុសគ្នាបនខុសគ្នាកម្មមុនគាត់នឹងធំជាងយើងហើយដូចអាត្មាឧទាហរណ៍ថាអាត្មាលោកសង្ឃប្រកាសវិជាតិណាមួយនោះជា10ជាតិមុន20ជាតិនោះអាត្មាអង្គុយបត់ជើងស្ដាប់បងអ្នកទេសអាត្មាឲ្យអាត្មាស្ដាប់ដែរព្រោះកាលនោះលោកបងលោកដែរឧទាហរណ៍ណាយើងមើលអត់ឃើញអាហ្នឹងវាត្រឡប់ទៅត្រឡប់មកគេហៅថាញាតិក្នុងសង្សារវត្តគួរធ្វើល្អឲ្យគ្នាទៅវិញទៅមកជាឈ្មោះនៃសេចក្តីសុខដល់គ្នានឹងគ្នាសូមអនុមោទនានឹងចប់ប៉ុណ្ណឹងការសម្ដែងធម្មទេសនាខ្លីប្រមាណប៉ុណ្ណេះលឹះលោះខ្វះខាតយ៉ាងណាសូមអភ័យទោសសូមឧទ្ទិសបុណ្យជូនដល់ឯកឧត្តមអគ្គមហាបាសពុទ្ធសាសនឧបត្ថម្ភញៀនលេងអតីតរដ្ឋលេខាធិការក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុដែលភរិយានិងកូនចៅបានធ្វើកិច្ចតក្កណានុប្រទាននៅទិសជូនសូមអនុមោទនាបុណ្យទៅកាន់សុគតិភពកំបីអខានជូនពរជ័យដល់ញោមប្រុសស្រីទាំងអស់គ្នាបានសុខចម្រើនប្រាថ្នាយ៉ាងណាសម្រេចដូចសេចក្តីប្រាថ្នាអយ៉ាងសង្ឃិពេអ្នកសមត្តាធរទេសនាចប់ប៉ុណ្ណេះអេវ៉ាំងសាធុសា